ការិយាល័យកិច្ចការនារីស្រុកភ្នំក្រវាញនិងដោយបានការចូលរួមជួយឧបត្ថម្ភពីអង្គការអភិវឌ្ឍនារីខ្មែររួមជាមួយនឹងអង្គការដៃគូគឺអង្គការជីវិតថ្លៃថ្នូរប្រភពទឹកនៃក្តីសង្ឃឹមអនាគតកុមារស្ដារកម្ពុជាអត្រានិងអង្គការជារភាពកម្ពុជាបានរំលឹកខួបលើកទី108ទិវាអន្តរជាតិ8មីនាក្រោមប្រធានបទលើកកម្ពស់សមភាព gender និងការគាំពារសង្គមដើម្បីអភិវឌ្ឍធនធានមនុស្សដែលបានប្រពៃធ្វើនាព្រឹកថ្ងៃទី7ខែមីនាឆ្នាំ2019នៅសាលាស្រុកមានអ្នកចូលរួមជាង300នាក់ក្រោមអធិបតីភាពលោកស្រីម៉ែនផលីអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បន្ទាប់ពីលោកស្រីហេងសំភ័ស្រ្តប្រធានការិយាល័យកិច្ចការនារីស្រុកបានអានទាំងស្រុងព្រះរាជសារសម្តេចព្រះមហាក្សត្រនរោត្តមមុនីនាថសីហនុព្រះវររាជជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក្នុងឱកាសអបអរសាទរខួបលើកទី108នៃទិវាអន្តរជាតិនារី8មីនាជូនដល់សមាជិកសមាជិកានោះរួចមកលោកសោមវិសាលប្រធានក្រុមប្រឹក្សាស្រុកភ្នំក្រវាញនិងលោកស្រីម៉ែនផូលីបានបញ្ជាក់ថាស្ត្រីពិតជាមិនអាចខ្វះបានក្នុងកិច្ចអភិវឌ្ឍប្រទេសព្រោះស្ត្រីគឺជាឆ្អឹងខ្នងសេដ្ឋកិច្ចមានតួនាទីរួមចំណែកដ៏សំខាន់ជាមួយនឹងបុរសជាដៃគូក្នុងការធ្វើឲ្យប្រសើរឡើងនូវស្ថានភាពនិងជីវភាពសង្គមដោយបានចាត់ទុកថាទិវាអន្តរជាតិនារី8មីនាខួបលើកទី108ក្រោមប្រធានបទលើកកម្ពស់សមភាព gender និងគាំពារសង្គមដើម្បីអភិវឌ្ឍធនធានមនុស្សនាពេលនេះពិតជាមានសារៈសំខាន់ណាស់ក្នុងគោលបំណងបន្តរំលឹកពីតម្លៃសន្តិភាពនិងជំរុញគាំទ្រស្ត្រីដើម្បីវឌ្ឍនភាពសង្គមឆ្ពោះទៅលើកម្ពស់សិទ្ធិស្ថានភាពជីវភាពឋានៈតួនាទីនិងសុខុមាលភាពអភិវឌ្ឍធនធានមនុស្សប្រកបដោយគុណភាពនិងសមត្ថភាពការបញ្ជ្រាប gender ទៅក្នុងក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គម2016និង2025របស់រាជរដ្ឋាភិបាលបាននិងកំពុងតែបន្តរៀបចំគម្រោងស្បៀងបម្រុងនិងសាច់ប្រាក់បន្ថែមដល់ស្ត្រីមានផ្ទៃពោះនិងកុមារដែលជាផ្នែកនៃប្រព័ន្ធជំនួយសង្គមនិងកំពុងតែអនុវត្តមូលនិធិសមធម៌សុខាភិបាលនិងរបបសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការនិងអតីតយុទ្ធជននិងជនពិការលោកស្រីបានថ្លែងឲ្យដឹងទៀតថាថ្មីៗនេះសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកទិសដៅផែនការសកម្មភាពការងារឆ្នាំ2019របស់ក្រមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីបន្តផ្សព្វផ្សាយអនុសញ្ញាលុបបំបាត់រាល់ទម្រង់ឬអាងបញ្ជ្រាប gender កាន់តែទូលំទូលាយស្វែងយល់អំពីឧបសគ្គក្នុងការបំពេញភារកិច្ចរបស់ស្ត្រីនៅថ្នាក់ក្រោមជាតិអភិវឌ្ឍសមត្ថភាពស្ត្រីជាថ្នាក់ដឹកនាំជាពិសេសស្ត្រីវ័យក្មេងជាមួយគ្នានោះដែរលោកស្រីក្នុងនាមរដ្ឋបាលខេត្តសូមសម្ដែងនូវការកោតសរសើរដោយស្មោះដល់បងប្អូននារីទូទាំងខេត្តដែលបានចូលរួមនិងមានការតស៊ូអំណត់ព្យាយាមកែប្រែឥរិយាបថរបស់មនុស្សក្នុងសង្គមទទួលបាននូវអត្ថប្រយោជន៍ពីធនធានសេដ្ឋកិច្ចនិងសិទ្ធិស្មើគ្នាជាមួយនឹងបុរសនៅក្នុងគណៈនោះដោយសារទិវាអន្តរជាតិនារី8មីនាភាគច្រើនជាស្ត្រីដែលបានអញ្ជើញចូលរួមនោះអង្គការអភិវឌ្ឍនារីខ្មែរខេត្តក៏បានធ្វើការផ្សព្វផ្សាយដោយផ្ដោតសំខាន់ទៅលើអាហាររូបត្ថម្ភចំពោះកូននិងក្រុមគ្រួសារក្នុងនោះក៏មានសំណួរចម្លើយជូនរង្វាន់លើកទឹកចិត្តចំពោះអ្នកដែលឆ្លើយសំណួរត្រូវនិងចែកជូនក្រមាម្នាក់មួយនិងថវិកា4,000 រៀលផងដែរ។